ចឹងឥឡូវនេះយើងមករៀនមេរៀនខ្លីមួយគឺលោកគ្រូមកធ្វើការបង្ហាញពីភាពខុសគ្នារវាង to be is ណា to be is ដែលយើងសរសេរទម្រង់កាត់ចេញជា apostrophe s ហើយនឹង apostrophe s ដែរប៉ុន្តែវាជា possession វាជាកម្មសិទ្ធិដែលយើងបកប្រែថារបស់ព្រោះអី to be is ដែលយើងសរសេរទម្រង់កាត់ហើយនឹង possession ហ្នឹងគឺវាមានរូបរាងដូចគ្នាដូច្នេះហើយពេលខ្លះយើងច្រឡំណាយើងច្រឡំគ្នាមិនដឹងថានៅពេលដែលគេសរសេរ apostrophe s ចឹងតើវាគឺជា is ឬក៏វាគឺជា possession ចឹងថ្ងៃនេះគឺយើងនឹងមករៀនអំពីវាទាំងអស់គ្នាចឹងលោកគ្រូនឹងនាំយើងមកមើលឧទាហរណ៍ណាយើងមកមើលឧទាហរណ៍អំពី to be is ជាមុនសិនណា to be is ឧទាហរណ៍ he is my brother នេះគឺយើងសរសេរទម្រង់ពេញណាទម្រង់ពេញយើងអត់ច្រឡំទេ he is my brother ណាគាត់គឺជាបងប្រុសណាឬក៏ប្អូនប្រុសរបស់ខ្ញុំណាយើងអាចសរសេរទម្រង់កាត់បាន he's my brother ណា he's my brother គាត់គឺជាប្អូនប្រុសឬក៏បងប្រុសរបស់ខ្ញុំណាឃើញទេគឺយើងសរសេរទម្រង់កាត់គឺយើងសរសេរតែ apostrophe s នៅឧទាហរណ៍មួយទៀត he's a doctor ណាគាត់គឺជាគ្រូពេទ្យឬក៏វេជ្ជបណ្ឌិតណាឬក៏យើងអាចសរសេរទម្រង់កាត់ he's a doctor ណាគាត់គឺជាវេជ្ជបណ្ឌិតណាយើងសរសេរទម្រង់កាត់ his ណាសរសេរ apostrophe s ហើយនេះគឺជា is ណាមិនមែន possession ទេដែលឡែកករណី possession គឺវាមានរូបរាងដូចទៅនឹង to be is ដែលយើងសរសេរជាទម្រង់កាត់ដែរណាយើងមកឧទាហរណ៍ជាមួយគ្នាឧទាហរណ៍ទី1 it is my brother's car ណាយើងសរសេរ apostrophe s ណាកន្លែងនេះវាគឺជា possession ដែលបកប្រែថារបស់នៅពេលណាដែលយើងឃើញណា possession apostrophe s ដែលវាដើរតួជា possession កន្លែងហ្នឹងយើងត្រូវបកប្រែនេះnoun នៅខាងក្រោយហ្នឹងណា noun ហ្នឹងជារបស់ណា noun ឬក៏ pronoun នៅខាងមុខណា pronoun នៅខាងមុខ it is my brother's car ណាវាគឺជាឡានណារបស់ណាបងប្រុសណាបងប្រុសខ្ញុំIt is my brother's car ណាវាគឺជាឡានរបស់បងប្រុសខ្ញុំណាអញ្ចឹង apostrophe s កន្លែងហ្នឹងវាគឺជា possession ណាជាកម្មសិទ្ធិយើងមកឧទាហរណ៍ទី2 It's my brother's car នៅករណីនេះណាខាងមុខនេះគឺយើងសរសេរ is ជាទម្រង់កាត់ណាសរសេរតែ apostrophe s ខាងក្រោយនេះក៏មាន apostrophe s ដូចគ្នាឃើញទេវាមានរូបរាងដូចគ្នាអញ្ចឹងបើសិនមកយើងអត់ចេះចំណាំគឺយើងនឹងច្រឡំមិនបានមាន to be s ដល់ទៅ2ឬក៏ហេតុអីបានជាមាន possession ដល់ទៅ2តាមពិតអត់ទេពីរនឹងអត់ដូចគ្នាទេប្រកាសជាមានមួយជា to be is ប្រកាសជាមួយទៀតជា possession ណាអញ្ចឹងយើងត្រូវធ្វើការចំណាំណាតើទីតាំងកន្លែងណាមួយណាជា possession ហើយមួយណាជា to be is ណានេះគឺយើងសរសេរទម្រង់កាត់ពីខាងលើមកនឹងឯងណាវាគឺជាឡានណាឡានរបស់បងប្រុសខ្ញុំណាអញ្ចឹងapostrophe s នៅខាងក្រោយនឹងវាគឺជាកម្មសិទ្ធិណាកម្មសិទ្ធិឡានរបស់បងប្រុសខ្ញុំណាយើងត្រូវកត់ចំណាំទីតាំងរបស់វាយើងមើលឧទាហរណ៍បន្ទាប់ទៀត My brother's name's Dara ណាមាន apostrophe s ដល់ទៅ2ណា My brother's name's Dara តើមួយណាជា is មួយណាជា apostrophe s ជា possession ណាបងប្អូនអាចសាកទីបានណាមួយណាជា is មួយណាជា possession បាទនេះមួយនេះជា is ណា My brother's name is Dara ណាចឹង apostrophe s នៅខាងមុខនេះវាជា possession ណាឈ្មោះរបស់បងប្រុសខ្ញុំណាឈ្មោះរបស់បងប្រុសខ្ញុំគឺឈ្មោះថា Dara ណាឈ្មោះថា Dara នេះនៅអង្គក្រមលោកគ្រូសរសេរទម្រង់ពេញឲ្យ My brother's name is Dara ណាឈ្មោះរបស់បងប្រុសខ្ញុំឈ្មោះថា Dara ណាចឹងយើងត្រូវរៀនសម្គាល់ហើយទម្រង់វាគឺមិនខុសគ្នាទេហើយមួយទៀតប្រសិនបើយើងអត់ចេះសម្គាល់ទេមិនដឹងថាមួយណា is មួយណា possession ទេយើងសាកបកប្រែសាកមើល
ណាពេលយើងបកប្រែទៅបើសិនជាយើងសន្មតវាត្រឹមត្រូវយើងបកប្រែមកត្រូវប៉ុន្តែបើយើងធ្វើការសន្មតវាអត់ត្រឹមត្រូវទេពេលយើងបកប្រែមកយើងខុសហើយណាបើសិនជាយើងសន្មតថានេះ to be is នេះ apostrophe s នេះវាជា possession យើងបកមើលតារារបស់ឈ្មោះណាបើយើងគិតថានឹងជា possession តារារបស់ឈ្មោះឃើញឆ្កងអត់ឃើញខុសអត់អញ្ចឹងអត់ត្រូវទេប៉ុន្តែខាងនេះវិញណាឈ្មោះរបស់បងប្រុសខ្ញុំណាឃើញត្រូវអញ្ចឹងយើងអាចសម្គាល់ក្នុងរបៀបមួយទៀតតាមរយៈការបកប្រែអញ្ចឹងយើងបកប្រែសាកមើលបកប្រែមួយណាត្រូវគឺមួយនឹងឯងជា possession ណាអូខេយើងនឹងមកមើលឧទាហរណ៍បន្តទៀតណានេះ teacher ដាក់ឧទាហរណ៍ឲ្យច្រើនបន្តិចដើម្បីឲ្យយើងមើលឧទាហរណ៍ច្រើនហើយយើងនឹងយល់ឲ្យបានច្រើនដែរនៅឧទាហរណ៍បន្ត she's Dara's girlfriend ណាកន្លែងនេះ teacher អត់ទាន់បានប្រាប់ទេថាមួយណាជា is មួយណាជា possession ណាឥឡូវយើងសាកបកប្រែមើល she's Dara's girlfriend បើសិនមកយើងគិតថា is នេះណា is នេះបើយើងគិតថា apostrophe s នេះវាជា possession យើងបកប្រែសាកមើល Dara របស់នាងតារារបស់នាងយ៉ាងម៉េចអូខេតារារបស់នាងយ៉ាងម៉េចអូខេយើងអត់ត្រូវទេឥឡូវយើងសន្មតថាខាងក្រោយវាជាpossession វិញណាអូខេ girlfriend ណាមិត្តស្រីរបស់តារាអូខេឃើញអត្ថន័យត្រូវទេមិត្តស្រីរបស់តារាអូខេអញ្ចឹងយើងបកប្រយោគពេញសិនណាបកប្រយោគពេញណាអញ្ចឹងនេះប្រកាសជា is ហើយshe is ហ្នឹងនាងគឺជាមិត្តស្រីរបស់តារានាងគឺជាមិត្តស្រីរបស់តារាណាអញ្ចឹង apostrophe s នេះវាគឺជា possession ណាហើយយើងបែរថារបស់អូខេយើងមើលឧទាហរណ៍បន្ទាប់ណា her name's Lisa ណា her name's Lisa ណាតើ apostrophe s នេះវាគឺជា is ឬក៏គឺជា possession របស់អូខេ her name's Lisa ណាមែនតើករណីនេះបើយើងធ្វើការបកប្រែសាកមើលប្រហែលជាវាអាចដូចគ្នាណាបើយើងសាកមើល Lisa របស់ឈ្មោះអូខេ Lisa របស់ឈ្មោះណាគាត់ណាបកមកអត់ត្រូវបាត់ដែរអញ្ចឹងបើសិនជាយើងគិតថាណា apostrophe s គឺជា is វិញ her name is Lisa ណាយើងបកប្រែមកឈ្មោះរបស់នាងគឺ Lisa អូខេឃើញត្រូវទេបាទអញ្ចឹងយើងអាចធ្វើការចំណាំវាណាយើងមើលឧទាហរណ៍ច្រើនយើងអាចនឹងយល់អំពីណាទម្រង់ឬក៏របៀបប្រើហើយនិងរបៀបបកប្រែដែរណាឈ្មោះរបស់នាងគឺ Lisa អូខេអញ្ចឹងកន្លែងនេះវាគឺជា is ណាមិនមែនជា possession ទេណា she has a dog ណា teacher ដាក់ឲ្យចោលទេ she has a dog okay her dog's name's Coco អូខេណាអញ្ចឹង apostrophe s ដល់ទៅ2ទៀតមួយណាជារបស់ឥឡូវយើងសាកមើល her dog's name is Coco ឥឡូវបើយើងសាកថាអូខេ apostrophe s នេះជា possession ជារបស់ណាបកប្រែ Coco របស់ឈ្មោះអូខេ Coco របស់ឈ្មោះគេបកប្រែមកឆ្កងបាត់ហើយអត់ត្រូវទេណាឥឡូវបើយើងបកប្រែណាយើងសន្មតថា apostrophe s នេះជា possession វិញបកប្រែសាកមើលឈ្មោះរបស់ឆ្កែណាឈ្មោះរបស់ឆ្កែណាបកប្រែមកត្រូវបាត់ដែរអូខេអញ្ចឹងបើយើងបកជាប្រយោគពេញណាឥឡូវយើងដឹងហើយថាមួយណាជា is មួយណាជា possession អញ្ចឹង apostrophe s ខាងដើមវាជា possession ណាយើងបកប្រែមកឈ្មោះណាឈ្មោះរបស់ឆ្កែនាងណាឈ្មោះរបស់ឆ្កែនាងមានឈ្មោះថា Coco ឬក៏គឺ Coco ណាអញ្ចឹងឈ្មោះរបស់ឆ្កែរបស់នាងហ្នឹងណាគឺ Coco គេចឹងខាងក្រោយនេះវាគឺជា is ណាខាងមុខនេះវាគឺជា possession ណាចឹងយើងរៀនសម្គាល់ណាយើងទៅមើលឧទាហរណ៍បន្តទៀតមើលឧទាហរណ៍ចុងក្រោយមានពី3ឧទាហរណ៍ទៀតអូខេ he's my teacher ណា he's my teacher ណាយើងមើលថាតើ apostrophe s នេះវាជា is ឬក៏ជា possession អូខេយើងបើសិនយើងរៀនអង់គ្លេសកាន់តែច្រើនយើងនឹងមើលទៅដឹងហ្មង he is my teacher ណាយើងមើលដឹងហ្មង he is my teacher អូខេបន្តទៀត his bag's nice
ណាយើងមើល is ណា apostrophe s នេះវាជា is ឬក៏ជា possession ផែនថារបស់ okay his bag's nice okay ងាយស្រួលទេណា his bag is nice ណាកាបូបរបស់គាត់ស្អាតណាកាបូបរបស់គាត់ស្អាតអូខេខាងលើវិញ teacher ផ្លេចបកប្រែឲ្យ he's my teacher ណាគាត់គឺជាគ្រូរបស់ខ្ញុំណាកាបូបរបស់គាត់ស្អាត okay easy one ណា easy okay another example it's my teacher's bag okay មាន apostrophe s 2ណាយើងសាកគិតមើលមួយណាជា is មួយណាជា possession okay it's my teacher's bag okay ណាប្រកាសជាខាងដើមនេះជា is ហើយណា it is ណាបើយើងសរសេរពេញ it is ណាវាគឺជាណាកាបូបណារបស់គ្រូខ្ញុំណាអញ្ចឹង apostrophe s នេះប្រកាសជា possession ណាកាបូបរបស់គ្រូខ្ញុំវាគឺជាណាកាបូបរបស់គ្រូខ្ញុំអូខេអញ្ចឹងយើងមើលឧទាហរណ៍ឲ្យច្រើនហើយយើងនឹងសម្គាល់វាបានយ៉ាងងាយណាចុងក្រោយ my teacher's family ណា family មាន apostrophe s in Phnom Penh ណាសាកទាយមើលមួយណាជា possession មួយណាជា is មកសាកគិតមើលមួយណា my teacher's family ណាបើយើងបកប្រែគ្រួសាររបស់គ្រូខ្ញុំណាគ្រួសាររបស់គ្រូខ្ញុំណាគឺនៅក្នុងទីក្រុងភ្នំពេញណាចឹង apostrophe s នៅខាងមុខនេះវាគឺជា possession ណាគ្រួសាររបស់គ្រូខ្ញុំគឺនៅទីក្រុងភ្នំពេញបាទអញ្ចឹងសរុបមកវិញណាតើតែយើងរៀនសម្គាល់ណាមើលឧទាហរណ៍ឲ្យបានច្រើនយើងមើលឧទាហរណ៍ច្រើនយើងនឹងអាចឃើញអំពីភាពខុសគ្នាហើយយើងនឹងយល់ពេលយើងកន្លែងមួយយើងយល់មកអស់ណាពេលយើងបកប្រែសាកមើលទៅយើងដឹងបកប្រែមួយណាត្រូវមួយណាខុសយើងនឹងស្គាល់ហើយថាមួយណាជា is មួយណាជា possession អញ្ចឹងមេរៀននេះមានប៉ុណ្ណឹងហើយសង្ឃឹមថាណាអ្នកដែលមើលវីដេអូនេះនឹងបានយល់ណាបានយល់អំពីសម្គាល់ថាមួយណាជា is ណាមួយណាជា is ហើយមួយណាជា possession បាទអញ្ចឹងមានប៉ុណ្ណឹងហើយចាំជួបគ្នានៅវីដេអូក្រោយ